រុស្ស៊ីនិងអ៊ុយក្រែនដោះដូរទាហាន50នាក់ក្នុងកិច្ចព្រមព្រៀងដោះលែងអ្នកទោសរុស្ស៊ីនិងអ៊ុយក្រែនបានដោះដូរទាហាន50នាក់ដែលត្រូវបានចាប់ខ្លួនក្នុងសមរភូមិកាលពីថ្ងៃអាទិត្យទី8ខែមករាក្នុងកិច្ចព្រមព្រៀងដែលភាគីទាំងពីរបានស្វាគមន៍ទោះបីជាពួកគេបានប្រយុទ្ធគ្នានៅភាគខាងកើតអ៊ុយក្រែនក៏ដោយក្រសួងការពារជាតិរុស្ស៊ីបានឲ្យដឹងថាទាហានរុស្ស៊ីចំនួន50នាក់ត្រូវបានដោះលែងនៅក្នុងការដោះដូរនេះនិងត្រូវធ្វើដំណើរទៅកាន់ទីក្រុងមូស្គូសម្រាប់ការស្ដារនីតិសម្បទាផ្នែកវិជ្ជសាស្ត្រនិងផ្លូវចិនក្រសួងបានថ្លែងយ៉ាងដូចនេះថានៅថ្ងៃទី8ខែមករាជាលទ្ធផលនៃការចរចាទាហានរុស្ស៊ី50នាក់ដែលស្ថិតក្នុងគ្រោះថ្នាក់ដល់ជីវិតពេលកំពុងជាប់ឃុំត្រូវបានដោះលែងពីទឹកដីដែលគ្រប់គ្រងដោយរបបគៀវទន្ទឹមគ្នានោះអ៊ុយក្រែនបានបញ្ជាក់អំពីព័ត៌មាននេះហើយបានលើកឡើងថារុស្ស៊ីបានដោះលែងទាហានអ៊ុយក្រែនចំនួន50នាក់ដែលជាផ្នែកនៃកិច្ចព្រមព្រៀងនេះលោកអេនទ្រីយឺម៉ាប្រធានការិយាល័យប្រធានាធិបតីអ៊ុយក្រែនបាននិយាយនៅលើកម្មវិធី Twitter ថានេះគឺជាការដោះដូរអ្នកទោសសង្គ្រាមដោយជោគជ័យមួយផ្សេងទៀតទាហានអ៊ុយក្រែន50នាក់បានត្រឡប់មកមាតុភូមិវិញហើយយើងកំពុងចាត់វិធានការបន្ថែមទៀតដើម្បីនាំប្រជាជនរបស់យើងទាំងអស់ឲ្យត្រឡប់មកក្នុងប្រទេសវិញក្នុងសាររបស់ខ្លួនលោកអ៊ីយាម៉ាបានភ្ជាប់ជាមួយនឹងរូបភាពនៃទាហានអ៊ុយក្រែនដែលត្រូវបានដោះលែងដោយមានការកាន់ថង់អាហារនៅជិតឡានក្រុងដែលពួកគេហៀបនឹងឡើងជិះព្រមជាមួយនឹងវីដេអូនៃពួកគេច្រៀងភ្លេងជាតិអ៊ុយក្រែននៅពេលកំពុងធ្វើដំណើរផងដែរ